រថយន្តស៊េរីទំនើបមួយគ្រឿងត្រូវបានក្រឡាប់ផ្ងាជើងខណៈពេលដែលកំពុងថតកុននៅលើផ្លូវ60ម៉ែត្រស្ថិតនៅក្នុងភូមិព្រែកតាឡុងសង្កាត់ចាក់អង្រេលើខណ្ឌមានជ័យកាលពីវេលាម៉ោង10ព្រឹកថ្ងៃទី20ខែមេសាតាមប្រភពពីអ្នកឃើញហេតុការណ៍នោះបានឲ្យដឹងថានៅវេលាខាងលើគេឃើញអ្នកសម្ដែងមួយក្រុមមានទាំងកាមេរ៉ាថតរួមជាមួយរថយន្ត 4-5 គ្រឿងបាននាំគ្នាមកថតឈុតឆាកភាពយន្តមួយនៅចំណុចផ្លូវខាងលើឈុតដែលថតនោះតម្រូវឲ្យរថយន្តខាងលើបើកលឿនហើយបួងចង្កូតត្រឡប់ក្រោយវិញប៉ុន្តែដោយសារអ្នកបើកបោះធ្វើប្រហែសឬខុសបច្ចេកទេសទើបក្រឡាប់ផ្ងាជើងត្រូវមេតែម្ដងក្នុងហេតុការណ៍នេះមិនមានបណ្ដាលឲ្យមនុស្សណាម្នាក់រងរបួសធំដុំទេគ្រាន់តែខូចខាតរថយន្តក្រោយកើតហេតុតំណាងម្ចាស់រថយន្តរងគ្រោះបានទំនាក់ទំនងហៅរថយន្តស្ទូចឲ្យមកស្ទូចយកពីទីតាំងខាងលើដោយខ្លួនឯងមិនបានរំខានដល់នគរបាលឡើយយ៉ាងណាមិញគេមិនទាន់ដឹងថាការថតឈុតភាពយន្តខាងលើនេះជាការថតរឿងភាគឬថតចម្រៀងកាយវិការឬក៏ spot ពាណិជ្ជកម្មនោះទេហើយក៏មិនទាន់ដឹងថាជាក្រុមរបស់ផលិតកម្មណាដែរនេះខ្ញុំសូមសុំមនុស្សពីកម្មវិធី 60+